សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងមករៀនពាក្យភាសាអង់គ្លេសដែលតាក់ទងទៅនឹងសម្ភារៈប្រើប្រាស់នៅក្នុងបន្ទប់ទឹកចំនួន20ពាក្យអញ្ចឹងពាក្យទី1របស់យើងគឺ soap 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 ហ្នឹងគឺសាប៊ូអាចជាសាប៊ូដុំសាប៊ូដោះខ្លួនអីណាទី2គឺ shampoo shampoo សាប៊ូកក់សក់ទី3 conditioner conditioner ក្រែមបន្ទន់សក់ឬក៏តាមតំបន់ដូចខាងខ្ញុំអីគេភាគច្រើនគេហៅថាសាប៊ូអបសក់បាទទី4 toothpaste toothpaste ថ្នាំដុសធ្មេញទី5 toothbrush toothbrush ច្រាសដុសធ្មេញទី6 razor razor ឡាមកោវទី7 hanger hanger ដែកព្យួរខោអាវឬក៏គេតែងតែហៅថាស្មាអាវទី8 hair dryer hair dryer ម៉ាស៊ីនផ្លុំសក់ទី9 bath mat bath mat កម្រាលជូតជើងភាគច្រើនគេដាក់ bath mat ហ្នឹងនៅនឹងមុខបន្ទប់ទឹកមែនទេបងប្អូនទី10 bath puff bath puff ស្បែកដោះខ្លួនទី11គឺ toilet toilet បង្គន់ទី12 trash can trash can ធុងសំរាម brush brush ច្រាស mirror mirror កញ្ចក់ comb comb ក្រាស់សិតសក់ទី16 toilet brush toilet brush ច្រាសដុសបង្គន់17 toilet paper toilet paper ក្រដាសអនាម័យទី18 sink sink ស្នូកទឹកអញ្ចឹង sink នេះគឺបើនៅបន្ទប់ទឹកគឺសម្រាប់គេដាក់ឲ្យលាងដៃបងប្អូនហើយបើនៅកន្លែងលាងចានកន្លែងដែលគេដាក់ចានសម្រាប់លាងឲ្យប្រហូរទឹកទី19 bathtub bathtub អាងងូតទឹកអានេះគឺសម្រាប់យើងចូលទៅងូតនៅក្នុងអាងតែម្ដងទី20គឺ towel ទី20គឺ towel towel កន្សែងបាទអញ្ចឹងនេះគឺជា20ពាក្យដែលតាក់ទងជាមួយនឹងរបស់របរប្រើប្រាស់នៅក្នុងបន្ទប់ទឹកជាចុងក្រោយសូមបងប្អូនជួយចុច like ហើយនិង subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតអរគុណជួបគ្នានៅវីដេអូក្រោយទៀត